អូខេជម្រាបសួរទាំងអស់គ្នាថ្ងៃនេះសូមថតវីដេអូមួយដែលអបងប្អូនមើលឃើញពីកន្លែងដែលខ្ញុំបានចិញ្ចឹមទាអញ្ចឹងដោយសារតែមានបងប្អូនជួបប្រទះបញ្ហាច្រើនទាដូចបញ្ហាតាក់ទងនឹងជំងឺទុនដៃទុនជើងខ្ញុំចិញ្ចឹមមិនដំបូងក៏ជួបបញ្ហាដូចគ្នាដល់ពេលរោគមូលហេតុទៅឃើញថាវាការជំងឺទុនដៃទុនជើងនឹងដោយសារតែវារស់នៅជុំគ្នាញេញាយច្រើនរស់នៅជុំគ្នាញេញាយច្រើនហើយមួយទៀតគឺដោយសារតែអាកាសធាតុនឹងវាក្តៅខ្លាំងពេលដែលគូនទាញុំញាស់មកនឹងខ្ញុំដាក់វាក្រុងនៅក្នុងរោងទាដបូលសង្កសីដល់ពេលហ្នឹងវាក្តៅខ្លាំងចឹងធ្វើឲ្យទានឹងចាប់ដើមឃើញទុនដៃទុនជើង1 2ចឹងណាហើយរោគថ្នាំមែនទែនទៅបងប្អូនថ្នាំក៏យើងប្រើវាមិនសូវត្រូវដែរបើណាវាហើយមួយទៀតនៅពេលដែលយើងទុកវារហូតដល់ខ្វិនជើងហើយជើងវាលើកឡើងខ្វិនហើយលើកមកពាក់នៅលើស្លាមហ្នឹងអញ្ចឹងអាហ្នឹងគឺពិបាកព្យាបាលហើយព្យាបាលអត់ជាទេអញ្ចឹងដើម្បីបង្ការវាហើយកុំឲ្យជំងឺថាវិការទៅលើឲ្យជំងឺនេះជំងឺខ្លះដូចជំងឺអាសន្នរោគដូចជំងឺប៉េះទីអាហ្នឹងយើងអត់មានឯកាពីចឹងអត់អីតែជំងឺខ្លះទៀតយើងគួរតែការពីទៅយើងអាចមានវិធីសាស្ត្រការផ្សេងផ្សេងចឹងទៅឯកាពីចឹងដើម្បីឲ្យទានឹងវាមិនសូវជួបនៅជំងឺបញ្ហាអស់ហ្នឹងអ្នកទី1កន្លែងយើងត្រូវតែស្អាតបាតហើយមានម្លប់ត្រជាក់រហូតមើលកន្លែងនេះគឺត្រជាក់រហូតកុំឲ្យវាក្តៅពេកតែក្តៅពេកទីកប៉ាវានឹងមានបញ្ហាហ្មងហើយមួយទៀតកន្លែងទឹកកន្លែងអីវានឹងត្រូវផ្លាស់ប្ដូរវាផឹកវាអីស្រួលបួលត្រឹមត្រូវទៅវាមានទឹកមានអីគ្រប់គ្រាន់ជាងអាជំងឺទុនដៃទុនជើងនឹងមិនសូវកើតឡើងហ្មងនេះចំពោះទីប៉ុន្តែបើសិនជាវាអាកាសធាតុវាក្តៅពេកទឹកគាត់មានផឹកគ្រប់គ្រាន់ហើយមួយទៀតទឹកនៅហាលក្តៅនឹងគឺវាអាចនឹងធ្វើឲ្យទាជ្រុះរោមទៅជាក្រិនជ្រុះរោមអស់ហើយមួយទៀតហ្នឹងគឺកើតជំងឺហ្មងហើយតើសុខភាពទាមិនល្អអញ្ចឹងវាប្រកបជាជួបនឹងបញ្ហាជំងឺអាសន្នរោគជំងឺប៉េះទាអីហ្នឹងវាអាចនឹងកើតឡើងប៉ុន្តែបើសុខភាពទាយើងល្អវាមិនងាយទេនៅខាងខ្ញុំដោយសារតែរោងចំទីរបស់ខ្ញុំនឹងឆ្ងាយដាច់ពីគេបានហើយខ្ញុំធ្វើវិធានការជីវៈសវត្ថភាពគេហៅជីវៈសវត្ថភាពចាំមែនពត់ស្បាយពត់អីអត់ឲ្យមានសัตว์អីចូលមកញញៃឆ្កែឆ្មាអីក៏ចូលឲ្យរួចដែរអញ្ចឹងជំងឺផ្សេងផ្សេងពិបាកនឹងឆ្លងអញ្ចឹងហើយខ្ញុំអត់អស់ថាវិការច្រើនក្នុងការធ្វើវាក់សាំងអីទេហើយម្យ៉ាងក៏ខ្ញុំអត់សូវមានពេលវេលាច្រើនដែរបើសិនជាត្រូវធ្វើវាក់សាំងអីហ្នឹងគឺច្រើនមែនទែនហើយខ្ញុំធ្វើជាធម្មតាធ្វើតែចំពោះមាន់ទេមាន់ខ្ញុំធ្វើវាក់សាំងប៉ុន្តែទីខ្ញុំអត់ធ្វើវាក់សាំងទេដោយសារតែចិញ្ចឹមនៅនេះយូរហើយវាដែរជួបនៅបញ្ហាផ្សេងផ្សេងទាំងអស់ហ្នឹងអត់ធ្លាប់ជួបបញ្ហាទាឈឺងាប់ច្រើនណាបើណាយើងមានងាប់ខ្លះដែរវា
វាងាប់តែពេលវានៅតូចតូចគេជន់គេអីផ្សេងផ្សេងកាលពីលោកមុនដែលខ្ញុំដាក់វាជុំគ្នាជាមួយទាធំទាតូចឲ្យជុំគ្នាពេញនឹងហ្នឹងអាហ្នឹងវាមានបញ្ហាខ្លះហើយទុនដៃទុនជើងពេលដែលខ្ញុំចាប់ដើមចិញ្ចឹមមិនដំបូងអត់មានដើមឈើអត់មានដើមអឺទាំងអស់នេះដើមដូងដើមអីកាលហ្នឹងវានៅតូចវាអត់អាចផ្ដល់ជាម្លប់បានអញ្ចឹងវាជួបបញ្ហាខ្លះប៉ុន្តែក្រោយមកឥឡូវហ្នឹងគឺវាស្ទើរតែមិនដែលបានជួបបញ្ហាទាំងអស់ហ្នឹងទេចឹងទៅឆ្នាំសម្រាប់ទាគឺអត់ដែលបានទិញទេបើមន់អាហ្នឹងទិញហើយម្យ៉ាងទៀតទាគឺធន់តែមិនងាយនឹងផ្ដាសាយមិនងាយអីផ្ដេសផ្ដាសទេចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងហើយសូមបញ្ជាក់ម្ដងទៀតថាអឺដើម្បីជាការបង្ការដល់អាជំងឺទុនដៃទុនជើងនេះគឺយើងគួរតែមានម្លប់អីគ្រប់គ្រាន់សម្រាប់ទារបស់យើងហើយមួយទៀតទឹកត្រូវតែផ្លាស់ប្ដូរឲ្យបានញឹកញាប់ហើយដាក់ទឹកឲ្យបានពេញពេញអាងដើម្បីវាលេងកុំឲ្យហើយម្យ៉ាងទៀតទឹកត្រូវតែនៅក្រោមម្លប់ដើម្បីកុំឲ្យក្ដៅតែក្ដៅហើយយើងដឹងតែវាក្ដៅទៅហើយទឹកវាតិចទៀតអញ្ចឹងទឹកនឹងវាក្ដៅខ្លាំងអញ្ចឹងដូចចាប់ទាស្រស់ញ៉ឹងអញ្ចឹងអស់រោមអស់អីក្រិនទាទាអត់ចង់មកលេងទឹកឯងហើយតែក្ដៅវាបង្កទៅជាជំងឺទុនដៃទុនជើងនេះអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលាទាំងអស់គ្នា